រៀនយើងបន្តទៅទៀតថ្ងៃហ្នឹងយើងសិក្សានៅចំណុចទី3និយាយអំពីapostrophe មាន3សំខាន់សំខាន់ការប្រើប្រាស់3សំខាន់បាទអញ្ចឹងខ្ញុំបង្ហាញចំណុចទី1ហើយ clip បន្តទៀតនឹងបង្ហាញចំណុចទី2ទី3យ៉ាងទៀតទៅThe apostrophe has three main meaning in English. បើយើងប្រែជាខ្មែរមកថា apostrophe s ហ្នឹងគឺមានអត្ថន័យសំខាន់3នៅក្នុងភាសាអង់គ្លេសទី1 apostrophe s possession, showing ownership. ពាក្យថា ownership នេះយើងប្រែថាបាទប្រែថាភាពបង្ហាញពីភាពជាកម្មសិទ្ធិណាការបង្ហាញពីកម្មសិទ្ធិ Used to show that something belong to someone or something. ចង់បង្ហាញថាបាទត្រូវបានប្រើដើម្បីបង្ហាញពីអ្វីអ្វីដែលជាកម្មសិទ្ធិពាក្យ belong to នឹងកម្មសិទ្ធិរបស់នរណាឬក៏អ្វីអ្វីអ្វីបាទអ្វីមួយ structure សំណង់ប្រយោគឬក៏ទម្រង់បាទខ្ញុំដាក់ទូទៅខ្ញុំច្រើនដាក់ form តែនេះខ្ញុំដាក់ structure. Noun plus apostrophe plus thing ចឹងរាល់វត្ថុបាទទាំងមនុស្សយើងអាចដាក់បានទាំងអស់កន្លែងហ្នឹងដែលជាវត្ថុដែលជាមនុស្សដែលជារបស់ប្រើប្រាស់ជារបស់កម្មសិទ្ធិ Example ឧទាហរណ៍ John's book ណាយើងបញ្ចេញខ្យល់តិចមិនត្រូវណា John's book. The book belong to John. ចង់និយាយថាសៀវភៅរបស់ John បញ្ជាក់ប្រាប់ថាណាបញ្ជាក់ប្រាប់ថាម៉េចសៀវភៅជាកម្មសិទ្ធិរបស់ John ចង់ប្រាប់ពីសៀវភៅនឹងវាជាកម្មសិទ្ធិរបស់ John ណាខ្មែរយើងគឺប្រែត្រឡប់ទៅច្រាស់ភាសាមកវិញបើយើងនិយាយយើងនិយាយទៅហ្មងណាសៀវភៅរបស់ John អញ្ចឹងប្រែពីច្រាស់នេះមកមុនអញ្ចឹងសៀវភៅនឹងគឺបង្ហាញពីកម្មសិទ្ធិរបស់ John របស់ John. Nara's car, Nara's car. ឡានរបស់ណារ៉ា The cars belong to Nara. អញ្ចឹង car កន្លែងនេះគឺជាកម្មសិទ្ធិរបស់ណាបាទណារ៉ា My brother's phone, my brother's phone ណាអញ្ចឹងទូរស័ព្ទរបស់បងប្រុសរបស់ខ្ញុំទូរស័ព្ទរបស់បងប្រុសរបស់ខ្ញុំ The phones belong to my brother. អញ្ចឹង my brother ហ្នឹងគឺ phone នេះទូរស័ព្ទហ្នឹងគឺបង្ហាញពីកម្មសិទ្ធិរបស់បងប្រុសរបស់ខ្ញុំណាចប់អញ្ចឹងចំណុចទី1ចប់ហើយយើងចូលទៅចំណុចទី2ចំណុចទី3បាទអញ្ចឹងវាមានការប្រើប្រាស់ apostrophe នេះគឺមាន3សំខាន់បាទការប្រើប្រាស់3សំខាន់ណាបង្ហាញម្ដងទៀតនិយាយម្ដងទៀតគីឡូមិនយល់ Apostrophe គឺមាន3មានអត្ថន័យ3សំខាន់ក្នុងភាសាអង់គ្លេស The apostrophe has three main meaning in English. One, apostrophe s possession, showing ownership. Apostrophe គឺបង្ហាញការបង្ហាញពីភាពជាកម្មសិទ្ធិ Used to show the something belong to someone or something. ត្រូវបានប្រើដើម្បីបង្ហាញពីអ្វីអ្វីជាកម្មសិទ្ធិរបស់នរណាឬក៏អ្វីអ្វីមួយ Structure សំណង់ប្រយោគសំណង់ប្រយោគ noun plus apostrophe ឬក៏អ្វីអ្វីដែលយើងត្រូវដាក់ដែលជាកម្មសិទ្ធិនឹង Example: John's books. សៀវភៅរបស់ John. The books belong to John. សៀវភៅគឺជាកម្មសិទ្ធិរបស់ John. Nara's car. ឡានរបស់ Nara. The cars belong to Nara. ឡានគឺជាកម្មសិទ្ធិរបស់ Nara. My father's phone. ទូរស័ព្ទរបស់បងប្រុសរបស់ខ្ញុំ The phones belong to my brother. ទូរស័ព្ទគឺជាកម្មសិទ្ធិរបស់បងប្រុសរបស់ខ្ញុំបាទចប់ត្រឹមហ្នឹងអញ្ចឹងយើងតទៅចំណុចទី2តទៀតបាទបាទតោះឥឡូវយើងចូលទៅចំណុចទី1ត អាទី1ចប់ហើយអញ្ចឹងវាមាន3ចំណុច apostrophe ហ្នឹងតែតពីម្សិលមិញគឺចំណុចទី1ចុងក្រោយហើយមកចូលទី2ទៅហ្មង This is the most common use យើងប្រែមកថានេះគឺជាការប្រើប្រាស់ទូទៅបំផុតការប្រើប្រាស់ទូទៅបំផុតចប់ហើយអាហ្នឹងចូលចំណុចទី2 apostrophe s គឺបានន័យថា is short ខ្លី form of ទម្រង់ខ្លី of is ចឹងជាទម្រង់ខ្លីនៃ is បានន័យថា apostrophe ហ្នឹងគឺជាទម្រង់ខ្លី is ហ្នឹងណា We use apostrophe instead of s in speaking or formal writing. អឺបើយើងប្រែថាយើងប្រើ apostrophe s ហ្នឹង instead of ហ្នឹងប្រែថាជំនួសជំនួសការនិយាយឬក៏សរសេរផ្លូវការណាឬក៏សេក្រៅផ្លូវការមិន formal informal ហ្នឹងក្រៅផ្លូវការដល់ formal ផ្លូវការនេះឲ្យចេះពាក្យនេះផងណាពាក្យថា formal យើងប្រែថាបាទប្រែថាផ្លូវការដល់ពេល informal ក្រៅផ្លូវការណា in ក្នុងក្រៅនៃ in វាជា prefix ដាក់ខាងដើមពាក្យទៅជាបដិសេធវិញណាអញ្ចឹងប្រែឲ្យម្ដងទៀតយើងប្រើ apostrophe instead of ជំនួសឲ្យ s ក្នុងការនិយាយឬក៏សរសេរបាទឬក៏សរសេរបាទក្រៅផ្លូវការ informal ហ្នឹងក្រៅផ្លូវការបើ formal គឺក្នុងផ្លូវការហ្នឹងផ្លូវការអញ្ចឹង informal ក្រៅផ្លូវការយើងមើលទម្រង់កាត់របស់វាដែលនិយាយនៅខាងលើនេះចំណុចទី2នេះ Example: She's happy. She's happy. Happy នាងសប្បាយរីករាយនាងមានសុភមង្គល She is happy ប្រែដូចគ្នាអញ្ចឹង apostrophe ឡើយហ្នឹងគឺជា is. It's raining. It's raining. It is raining. អញ្ចឹងដូចគ្នា is ឡើយនេះគឺជា apostrophe រីឯ is ឡើយនេះគឺជា to be ណាអញ្ចឹងវាសរសេរកាត់មកគឺជាទម្រង់ to be ទេមិនមែនជា apostrophe កម្មសិទ្ធិទេណាវាគឺកំពុងភ្លៀងវាគឺកំពុងភ្លៀងវាវាភ្លៀងយើងនិយាយខ្លីវាភ្លៀងអញ្ចឹងវាគឺជា to be មិនមែនជា apostrophe កម្មសិទ្ធិទេកន្លែងហ្នឹងស្ដាប់ការនិយាយយមន័យហ្នឹងឲ្យហើយជំនួសនៃការប្រើ apostrophe នេះគឺជំនួសឲ្យពាក្យ is ការនិយាយឬការសរសេរក្រៅផ្លូវការ That's my book. Sorry, that's my bag. That's my bag. អឺនោះគឺជាកាតាបរបស់ខ្ញុំទម្រង់កាត់ទម្រង់ពេញរបស់វា That is my bag. នោះគឺជាកាតាបរបស់ខ្ញុំអញ្ចឹងនិយាយម្ដងទៀត apostrophe ឡើយនេះគឺជា to be មិនមែនជា apostrophe possessive ទេមិនមែនជា apostrophe កម្មសិទ្ធិទេ ចូលផ្កាយទី2ផ្កាយទី2ហ្នឹងគឺនៅក្នុងចំណុចទី2ហ្នឹងឯងដែលយើងប្រើវាមានអត្ថន័យណាយើងអាចប្រើបាននេះ after he ណាបន្ទាប់ពីពាក្យណា after បន្ទាប់ពី he, she, it, that, this, John, Mary ឧទាហរណ៍ទេហើយមក apostrophe ហ្នឹង can mean is បានន័យថាគេបញ្ជាក់ប្រាប់យើងថាម៉េចបានន័យថាអាចមានន័យថាគឺ is នេះណាជាក់ប្រាប់ខាងលើហ្នឹងអញ្ចឹងពាក្យដែលបន្ទាប់ដែលយើងត្រូវប្រើនោះមានពាក្យគាត់នាងវានោះនេះដូចជាឈ្មោះវត្ថុអីចឹងទៅគឺយើងប្រើទម្រង់ is ហើយ is នោះទម្រង់កាត់ apostrophe ប៉ុន្តែវាអាចមានន័យថានេះ can mean ហ្នឹងមានន័យថាជា is ទេមិនមែនជាកម្មសិទ្ធិទេណាចប់ចំណុចទី2ថ្ងៃហ្នឹងចប់ចំណុចទី2។ ពីម្សិលមិញតនៅសមបន្តិចភ្លេចដាក់ឲ្យអស់អញ្ចឹងយើងចូលទៅចំណុចទី3បន្តទៀតចាប់ហើយតោះឥឡូវយើងចូលចំណុចទី3បាទ clip ទី3ចំណុចទី3ខ្ញុំនឹងបន្តចំណុចទី3នេះបង្ហាញប្រាប់ពីការប្រើប្រាស់ apostrophe ដែលវាជាពាក្យ has អញ្ចឹងអឺ apostrophe ដែលជាពាក្យ has នេះ only in present perfect បានន័យថាវាគឺជាទម្រង់កាត់ដីជាទម្រង់កាត់បាទជាទម្រង់កាត់កាលសម្បូរក្នុងការប្រើប្រាស់កាលសម្បូរអញ្ចឹងនិយមន័យដែលខ្ញុំដាក់នេះ use as a contraction of has in the present perfect tense, has plus verb past 3 object នេះអញ្ចឹងប៉ុណ្ណឹងនិយមន័យរបស់វាណាការប្រើប្រាស់ពី apostrophe s ត្រូវបានប្រើជាការចូលរួមឬការបង្រួមបាទ contraction ហ្នឹងការបង្រួមនៃពាក្យ has ហ្នឹងឲ្យវាខ្លីមកនៅសល់ពាក្យ apostrophe នេះណាចឹងត្រូវបានប្រើជាការបង្រួមនៃពាក្យ has នៅក្នុងកាលសម្បូរនៅក្នុងបច្ចុប្បន្នកាលសម្បូរនិយាយឲ្យខ្លីមកគឺយើងមាន form មួយទៀតនោះគឺយើងដាក់អញ្ចេះបានន័យថា plus ជាមួយនឹង verb past 3 verb past 3គិតទាំង verb អឺគិតទាំង verb regular ហើយនឹង verb irregular គឺជា verb past 3ណាហើយ plus object ចឹងទៅបាទប៉ុន្តែវាគ្មាន object ទេកន្លែងហ្នឹងស្រេចតែគេដាក់ថាបើមានពាក្យបញ្ជាក់ន័យគឺគេដាក់ឲ្យហើយបើអត់គឺអត់ហើយអា object ហ្នឹងជួនកាលវាវាទៅជា passive voice ណាOK អញ្ចឹងមើលតទៀត example ជាឧទាហរណ៍ប្រការបង្រួមឲ្យខ្លីនេះការធ្វើនេះ contraction ហ្នឹងការធ្វើឲ្យវារួមឲ្យខ្លីមកនៅសល់ apostrophe នេះ She finish ណា she ចឹងខ្យល់តិចមកមិនត្រូវណា She finish her homework នាងបានបញ្ចប់នាងបានបញ្ចប់កិច្ចការងារបាទកិច្ចការងារសាលាដែលគ្រូដាក់ឲ្យកិច្ចការងារផ្ទះរបស់នាងការងារសាលារបស់នាង She has finished her homework. អញ្ចឹងសរសេរបង្រួមខ្លីណា contract វាឲ្យខ្លីមកគឺចេះដល់សេទម្រង់វែងគឺយើងប្រើពាក្យពាក្យ has ដល់សេទម្រង់ខ្លីយើងប្រើ apostrophe ហើយវានៅក្នុងកាល present perfect ណាមួយទៀតឧទាហរណ៍មួយទៀត John's ណា John's gone home. John បានទៅផ្ទះណា John បានទៅផ្ទះរួមណាដល់ពង្រីកឲ្យវារីកគឺយើងប្រើពាក្យ has ណា John has gone home. អញ្ចឹង John បានទៅផ្ទះដូចគ្នាគាត់ថានេះជាទម្រង់វែងអានេះជាទម្រង់កាត់ contract ដែលរួមឲ្យខ្លីទី3ឧទាហរណ៍ទី3 It's broken បាទវាបានបែកបាក់វាបានបែកបើនិយាយពីលុយវាអត់ហើយអត់មានក្នុងកប៉ៅបើនិយាយពីរបស់វាបែកបើនិយាយពីកង់ធ្លាយកង់អញ្ចឹងទៅបែកកង់អញ្ចឹងណា It's broken. It has broken. អញ្ចឹងជាទម្រង់កាត់ខ្លីនេះជាទម្រង់វែងណាចប់ហើយចូលទៅនឹង note យើងមើល note ហ្នឹងគឺសំខាន់ណាស់ណាគេបញ្ជាក់កន្លែងហ្នឹងប្រាប់យើងថាបើយើងមិនច្បាស់អាលើយើងមើល note ទៅវាអាចនឹងច្បាស់ហើយចំណាំ apostrophe មានន័យថានេះ has only when followed by verb past 3 participle អញ្ចឹងពាក្យ has ជាទម្រង់កាត់គឺ apostrophe អឺត្រឹមតែ apostrophe ហ្នឹងនៅពេលដែលយើងអនុវត្តបាទនៅពេលដែលយើងធ្វើតាមអនុវត្តបានធ្វើតាមបានជាអឺអនុវត្តជាមួយនឹងបាទកិរិយាសព្ទខ្ទង់ទី3ណាយើងត្រូវធ្វើវាទៅជាទម្រង់បែបអញ្ចឹងឬក៏សរសេរពេញគឺត្រូវដូចគ្នាទាំងទាំងទាំងពីរហ្នឹងយើងមើលណាអាអានេះកាត់អានោះវែងអឺ summary table តារាងសង្ខេបយើងមើលតារាងសង្ខេបបើមិនចេះមើលលើមើលអាក្រោមណាអញ្ចឹង form ទម្រង់របស់វាវាមាន apostrophe គឺ possessive ជាកម្មសិទ្ធិអានេះទៅ belong to មានន័យថាកម្មសិទ្ធិបានន័យថា Marie ណា example, Marie bag កាតាបរបស់ Marie ជាកម្មសិទ្ធិវិញអានេះមើលតាមតារាងវាហ្នឹងទៅ apostrophe is apostrophe is short form of is បានន័យថាជាទម្រង់ is ខ្លីគឺ she's tired នាងអស់កម្លាំងអញ្ចឹងយើងសរសេរពេញគឺ she is កន្លែងហ្នឹងមួយទៀតទម្រង់កាត់ Has បាទ apostrophe has short form in present perfect បាទនេះកន្លែងនេះខ្ញុំដាក់កាត់តិចហើយ present perfect tense បានន័យថាជាទម្រង់កាល present perfect កាលសម្បូរខ្លីគឺយើងប្រើ short បាទ short has ហ្នឹង apostrophe example he's eaten អញ្ចឹងខ្ទង់ទី3ណានេះខ្ទង់ទី3អញ្ចឹងគាត់បានញ៉ាំយល់នៅប៉ុណ្ណឹងហ៎បើអត់យល់សួរថែមទៀតបញ្យល់បន្ថែមពីលើនឹងទៀតអស់ហើយប៉ុណ្ណឹងហើយអញ្ចឹងចាំបន្តទៅទៀតបញ្ជាក់ថែមទៀតនៅមានទៀតអត់ទាន់អស់ទេBye bye. អញ្ចឹងយើងចូលបញ្ចប់មេរៀនថ្ងៃហ្នឹងនៅមេរៀនទី1និយាយអំពីnice to meet you ប៉ុន្តែការបកស្រាយគឺយើងសិក្សាទៅលើវេយ្យាករណ៍វាសិននឹងបញ្ចប់នៅថ្ងៃហ្នឹងហើយការដែលយើងរៀនហ្នឹងគឺវាមាន3ចំណុចនៅក្នុងមេរៀនទី1ហ្នឹងផ្អែកទៅលើវេយ្យាករណ៍ហ្នឹងទី1គឺ to be សរុបមកវិញទី2គឺ possessive adjective ហើយទី3ហ្នឹងដែលយើងនឹងបញ្ចប់តែម្ដងហ្នឹងគឺ apostrophe ណា apostrophe អញ្ចឹងទាំង3ហ្នឹងយើងនឹងបញ្ចប់វាថ្ងៃហ្នឹងហើយយើងចូលទៅសិក្សានៅក្នុងសៀវភៅម្ដងទៅតាមមេរៀនសាច់រឿងចំណុចនីមួយៗអញ្ចឹងនេះជាចំណុចទី3និយាយពី apostrophe ដែលយើងតដល់ចប់ប៉ុន្តែនៅកន្លែងនេះយើងតទៅកន្លែងដែលខ្ញុំបង្ហាញនេះនៅមួយចំណុចទៀតបានចប់សង្ខេបខ្លីOkay អញ្ចឹង be careful, be careful, it's vs it ពាក្យថា vs ហ្នឹងគឺបានន័យថាមកពីពាក្យថា versa ណា versa មកពីពាក្យថា versa ពាក្យពេញរបស់វាបានន័យថា react ប្រឆាំងជំទាស់ណាប្រឆាំងគ្នាគេចង់និយាយពីពាក្យថា is ហើយនឹង is apostrophe នេះវាប្រឆាំងគ្នាមិនបកស្រាយទៅអស់ដល់នឹងចប់ទី1 is គឺមកពីពាក្យថា it is ទី2បាទឧទាហរណ៍ក្នុងទី1កណ្ដាល it has ឃើញទេចឹងចំណុចនេះគឺយើងប្រើនៅក្នុង to be ដែលវាជាមិនមែនជាកម្មសិទ្ធិទេ to be ធម្មតាមកហើយមក it has នេះប្រើក្នុងpresent perfect ហើយបើនិយាយពី ordinary verb ជាកិរិយាសព្ទធម្មតាប្រែថាមានអញ្ចឹងទៅទី2 is belong to អញ្ចឹងវាខុសត្រង់ហ្នឹងយើងមើលមើលចំណុចទី1និងចំណុចទី2 is មកពីពាក្យថា it is, it is ឬក៏ it has ដល់ពេលចំណុចទី2 is វាមិនមែនជា apostrophe ទេ is គឺសំដៅទៅលើ belong to it បានន័យថាវាជាកម្មសិទ្ធិ possession កម្មសិទ្ធិអញ្ចឹងបានន័យថាវាកម្មសិទ្ធិមិនឧទាហរណ៍ថា example the dogs wag it wag ណា it អញ្ចឹង it ឡើយហ្នឹងវាជាកម្មសិទ្ធិសំដៅលើវត្ថុសត្វ tail tail កន្ទុយបានន័យថាឆ្កែបានគ្រវីកន្ទុយរបស់វាអញ្ចឹង it ឡើយហ្នឹងគឺសំដៅទៅលើកម្មសិទ្ធិកម្មសិទ្ធិរបស់គេកម្មសិទ្ធិរបស់ឆ្កែនេះកន្ទុយកន្ទុយគេកន្ទុយឆ្កែអញ្ចឹងឆ្កែត្រូវបានឆ្កែបានវីកន្ទុយត្រង់កន្លែងហ្នឹងគឺ its ជាកម្មសិទ្ធិOkay ចំណាំកន្លែងនេះជាចំណុចដែលយើងខុសសំប្រាប់ឲ្យខ្វែងកន្លែងហ្នឹងខុសតែយើងមិនគួរប្រើវាគឺ no was បានន័យថាវាមិនមែនជាពាក្យ was ទេ can never be written as apostrophe มันអាចសរសេរបាន apostrophe នឹងបានទេអត់អាចសរសេរបានទេហេតុអីពីព្រោះពាក្យ was มันអាចសរសេរកាត់ទម្រង់កាត់មកបានទេអត់អាចដាច់ខាតអត់អាចដាច់ខាតណាអញ្ចឹងពាក្យពេញរបស់វាគឺសេអញ្ចឹងតែម្ដងកាលណាសេអញ្ចេះបានន័យថាវាជា has ឬក៏ has ឬក៏ is ឬក៏មួយទៀត apostrophe ជាកម្មសិទ្ធិបាទអញ្ចឹងកន្លែងហ្នឹងគេដាក់ថា no មិនមែនទេមិនមែន was ទេណាដែលมันអាចត្រូវបានដែលមិនដែលណាมันអាចដែលមិនដែលគេសរសេរពាក្យថាជា was អជា apostrophe ហ្នឹងដែលគេមិនដែលសេចឹងទេឃើញទេចឹងគេសេចឹងយើងមើលនេះចឹងបានន័យថា is បានន័យថា has វាប្រើនៅក្នុងកាល perfect ប្រែថាបានចឹងត្រូវបានកាលកាលកម្មកិរិយាចឹងទៅដល់ពេលទី3នេះវាជា possessive ជាកម្មសិទ្ធិអញ្ចឹងគ្មានការសរសេរបែប was នឹងសរសេរបំព្រួញមកទៅជាចេះគឺអត់ទេ no កន្លែងហ្នឹងគេចង់បានន័យទៅចេះអញ្ចឹងអញ្ចឹងមិនដែលនរណាគេសរសេរមិនដែលត្រូវបានគេសរសេរអេអញ្ចឹងទេគេសរសេរអញ្ចឹងទេពាក្យរបស់វាគឺអញ្ចឹងចង់បញ្ជាក់ប៉ុណ្្នឹងណាអញ្ចឹងមាន3ចំណុចដែលយើងត្រូវចាំប៉ុន្តែ but ណា but apostrophe never mean បានន័យថាវាមិនមានន័យទេបញ្ជាក់ប្រាប់កន្លែងហ្នឹងទៀតនេះណាបញ្ជាក់ប្រាប់កន្លែងហ្នឹងទៀតបានន័យថា apostrophe s មិនដែលមានន័យថា was ចឹងទេអត់មែនទេចាំឲ្យច្បាស់ណាចំណុចដែលយើងយកមកប្រើប្រាស់ជាប្រយោគត្រឹមត្រូវ correct contraction បានន័យថាបង្រួមរួមគ្នា contraction ហ្នឹងយើងប្រែថាបង្រួមឬក៏រួមគ្នាឲ្យវាមកខ្លី form ទម្រង់ពេញណែ contraction ទម្រង់កាត់ឃើញវាកាត់ទេ is he is, he's, she is, she's, it is, is អញ្ចឹងវាមិនមែនជាប៉ុណ្ណឹងវាមិនមែនជា was ទេ no ណាគឺ apostrophe គឺជាទម្រង់កាត់របស់ to be ទេអាហ្នឹងណាប្រាប់ឲ្យហើយបាទវាជាទម្រង់កាត់របស់ to be ទេតទៀតកន្លែងខាងក្រោមជាកន្លែងឧទាហរណ៍យើងមើល John is, John is ទៅ John's ឃើញទេអញ្ចឹងបាននេះ John គឺ he has, he's ណាមកពីពាក្យថា has plus ជាមួយនឹង verb 3កន្លែងនេះសូមប្រាប់ហើយបើប្រើក្នុងកាលកាល present perfect ក៏ត្រូវដែរកាលឯទៀតអឺប្រើជាកិរិយាសព្ទ ordinary verb កិរិយាសព្ទធម្មតាប្រែថាបានមាន Mara has, Mara's ឃើញទេអានេះជាការឧទាហរណ៍អញ្ចឹងមើលដឹងពីទម្រង់ពេញទម្រង់កាត់នេះកាត់មួយទៀតដែលយើងមិនគួរធ្វើវា incorrect contract ដែលយើងមិនគួរបំរួមវាណា incorrect contract បង្រួមអញ្ចឹងមិនត្រូវបង្រួមវា incorrect មិនថាមិនត្រឹមត្រូវទេការបង្រួមមិនត្រឹមត្រូវការបង្រួមមិនត្រឹមត្រូវហ្នឹងហើយអញ្ចឹង full form ទម្រង់ពេញដែលយើងមិនគួរបង្រួមវាចាំមើលមើលទម្រង់បង្រួមគឺខុសហ្មង not allowed បានន័យថាមិនអនុញ្ញាតឲ្យហ្នឹង not allowed មិនអនុញ្ញាតឲ្យទេខ្ញុំសេទម្រង់ចូលគ្នាតែម្ដង wrong ខុសអញ្ចឹង he was អាហ្នឹងត្រូវណាទម្រង់ពេញរបស់វាគឺវាត្រូវអាហ្នឹង is was គឺវាត្រូវទៀតណា she was គឺវាត្រូវទៀតប៉ុន្តែបើសិនជាយើងដាក់ not allowed បានន័យថាគេមិនអនុញ្ញាតឲ្យយើងប្រើទេ he's, is ហើយនឹង she's គឺយើងចង់បានន័យថាសរសេរអាទម្រង់ apostrophe ហ្នឹងជាបែបយកសេបែបជាហើយយើងទម្រង់សរសេរយកមកកាត់ជាគឺមិនត្រឹមត្រូវទេណាអត់អាចយកមកប្រើបានទេដាប់ឲ្យបាន OK បាទអស់ហើយប៉ុណ្ណឹងឆ្ងល់ស៊ូមក។